បាទជំរាបសួរបងប្អូននេះសូមណែនាំដីស្រែបាទនៅស្រុកល្វាឯមយើងជាប្រភេទដីប្លង់រឹងនេះដីនេះចុះតែពីបាទចុះពីផ្លូវកស៊ូនេះ1គីឡូជាងអីថា1000 1500ម៉ែត្រអីដល់ដីបាទនោះដីម្ដុំដុំព្រៃព្រៃហ្នឹងព្រៃហ្នឹងវាមានព្រៃតិចតិចទេបាទគឺច្រើនគឺដីស្រែទាំងអស់ហ្មងបាទ ពីច្រើនដែលមានព្រៃហ្នឹងគឺទំនប់គេផ្លូវចេញចូលបន្លាយទឹកអីចឹងណាហ្នឹងហើយហើយជាប់ដីធំធំច្រើននេះសិតដីអ្នកធំធំមកដូចជាក្រុមហ៊ុន 7NG នៅខាងនោះច្រើនមានច្រើនបាទខ្សែកម្រងហើយគៀកជាមួយផ្លូវកស៊ូហ្នឹងហើយ ចឹងតម្លៃល្អបងប្អូនអាចសួរ chat សួរព័ត៌មានបាននេះផ្លូវកស៊ូអញ្ចឹងដីតំបន់នោះសុទ្ធតែប្លង់រឹងអស់ហើយហ្នឹងហើយបានចោះជាប្រព័ន្ធអស់ហើយណាអញ្ចឹងអត់បារម្ភមានបញ្ហាទំនាស់តែបញ្ហាដីវិវាទអីទេហ្នឹងហើយមានច្រើនទំហំហើយតម្លៃធូរធូរបងប្អូនហ្នឹងហើយ បាទអាចតាក់ទងបានណានិងអរគុណច្រើន។